Chọc cái đám crom xung quanh cái đám sai chọc cái đám sao ngay quái lấy trong cá. Chọc cái đám crom xung quanh cái đám sai chọc cái đám sao ngay quái trong cá. Cái đám sao ngay lùi nung nơ liệu có cái đống cái đen rập chơi lấy chơi la. Cho chim nô khai và xa dễ ngơ ngốc và lọc khả nông sai. Cái đám sao bay chiếc chai trong rất to đánh tam khả nịa hồ hai. Cái đám xóm lên đâm họ dứt bay phần để cái đám đỏ sai đã ta đánh lên tôi. Chọc cái đám trùng sắp phủ cái đám sai chấp đào sẽ ngại quái play trong ca. Chọc cái đám trùng sắp phủ cái đám sai chấp đào sẽ ngại quái trong ca. Lên sắp bay lên cái đám trăng chập phong nắc phong vị trả ra. Cảm chắc cái đám miên viết xa với na đà bàn song khang. Chập khi lách cái đám kích truyền chập truyền khắp tên sơn bàn. Tới lên nó can tới rồi phót thấy bà không là đám con người khác trên trong. Chập cái đám cừu cái súng phun cái đám sai chập đào sao ngay quái trăm ca. Chập cái đám cừu cái súng phun cái đám sai chập đào sao ngay quái play trăm ca. Chập cái đám cừu cái súng phun cái đám sai chập đào sao ngay đám cừu mà xung phong cái đám sai chấp cái đào sao ngay quái play trong ca. Chọc cái đám cừu mà xung phong cái đám sai chấp đào sao ngay quái trong ca. Lên sao bay nâng cái đám trăng chập phong nâng phong vị trả na. Ta chỉ cái đám miên viết xa nơi na đã bàn song khang. Chập vì lại cái đám kết chuyên chập chuyên lại tay sang bàn. Đời lại tất cả cơ ruột thật quay ra không na đám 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 នេះខ្ញុំជាដំបងសូមអនុញ្ញាតគោរពជម្រាបសួរដល់វត្តមានពុកម៉ែបងប្អូនមមិត្តយុវវ័យលោកអ៊ំលោកពូអ្នកមីងទាំងអស់ដែលអញ្ជើញចូលរួមទស្សនាផ្ទាល់នៅក្នុងស្ទូឌីយោស្ថានីយ៍ទូរទស្សន៍ហងមាននិងរដ្ឋស្មីហងមាននៅក្នុងថ្ងៃនេះក៏ដូចជានៅតាមគេហដ្ឋានផងដែរអរគុណឥឡូវនេះខ្ញុំមានចម្រៀងមួយបទទៀតជាបន្តសូមស្ដាប់កំសាន្តជាមួយនឹងខ្ញុំដូចតទៅចាស់អរគុណកុំឲ្យថាខកកាត់ក៏ប្រកាន់សួរគេក៏បានគ្មានកំណាន់គេធ្វើយ៉ាងណាគ្រប់ទីដងបានពីដងទីតាគេស្រឡាញ់គ្នាណាស់ណាក៏ថាទាំងស្រុកទាំងហ៊ានសួរគំរេរាថាគ្រប់គ្នាជារឿងធម្មតាសួរម៉ាក់សួរប៉ាអាកុំអាម៉ាក៏ថាគ្រប់មានគឺជាមិនបានគួរគង់ប្រកាន់ថាបើស្រឡាញ់កាត់សាយកាត់សាយហើយចង់ថាចូលចិត្តចង់បានស្នេហ៍បែកបែកជាមិនបានរឿងថាប្រកាន់គឺជារឿងសាមញ្ញមើលគេស្រីស្រីគេមិនខំដៃថាបើស្រឡាញ់កាត់សាយកាត់សាយហើយចង់ថាចូលឲ្យថាខកកើតក៏ប្រកាន់សួរគេក៏បានគ្មានកំណាន់គេធ្វើយ៉ាងណាគ្រប់ទីដំបានពីដងពីតាគេស្រឡាញ់គ្នាណាស់ណាក៏ថាទាំងស្រុកទាំងហ៊ានសួរគំរេរាគេថាគ្រប់គ្នាជារឿងធម្មតាសួរម៉ាក់សួរប៉ាអត់ដឹងអាម៉ាក៏ថាត្រូវ
ងប្រកាន់ថាបើស្រឡាញ់គេសើចក៏ស្រេចក៏ចោលថាចោលចិត្តចាំអត់ស្មានតែតែជាមិនអត់រឿងថាប្រកាន់គឺជារឿងសាមញ្ញមើលគេស្រីស្រីគេមិនកំណាញ់ថាបើស្រឡាញ់គេសើចក៏ស្រេចថាចោលថាចោលនៅស្នូទេះដៃនៅកម្លាំងចិត្តរបស់បងប្អូនទាំងអស់គ្នាមិត្តមិត្តយុវវ័យដែលបានផ្ដល់នៅស្នូទេះដៃនៅកម្លាំងចិត្តសម្រាប់ថ្ងៃនេះអរគុណខ្លាំងណាស់គឺថាបែកពីតំបន់យុវវ័យនឹងអស់រយៈកាលយូរលង់ណាស់មកហើយអ្នកបងប្អូនទាំងអស់គ្នាអរគុណឥឡូវនេះបានមកដល់ហើយគឺថាជួននៅបទចម្រៀងញាក់កន្ត្រាក់អារម្មណ៍ចា៎ឥឡូវសូមបន្តជាមួយនេះខ្ញុំបាទទៀតណាThank you.
มือมันดังเพลงยังจองใจเอาขมังเกลแต่เกลคือเกลยังมันพร้อมสร้างยังจำต้องหายเกียรติสันจำต้องหายเกียรติสันអរគុណចំពោះកញ្ញាអោសគុណកញ្ញាបងដែរដែលបានផ្ដល់ជូននូវភាពរីករាយនៅបទចម្រៀងចំនួន3បទប៉ុន្តែបទកម្មវិធីនេះគឺជាកម្មវិធីនៃការប្រគំតន្ត្រីប្រចាំសប្ដាហ៍ប៉ុណ្ណឹងប៉ុន្តែមិនអោយខុសបំណងទេសម្រាប់បងប្អូនដែលអញ្ជើញចូលរួមមិនខុសពីការប្រគំតន្ត្រីនៅតាមបណ្ដាខេត្តនោះឡើយបាទចា៎ដូចបានលើកឡើងមុនហ្នឹងអញ្ចឹងគឺថាបែកពីតំបន់យុវវ័យយូរពេកទៅចា៎អញ្ចឹងកុំអោយដូចថាយាទសៃទសោបាទញាក់3បទជាប់គ្នាចា៎ទុកជាកាដូសម្រាប់បងប្អូនទាំងអស់គ្នាអញ្ជើញចូលរួមទស្សនាផ្ទាល់ក៏ដូចជានៅតាមខេត្តឋានផងដែរចា៎បាទត្រូវពីនៃបាទត្រូវពីនៃពីនៃទៀតពីនៃមិនដើរចូលបាត់កម្មវិធីតំបន់យុវវ័យនឹងយូរហើយចាំមកដល់សារភាពខ្លួនឯងចាចាប់អារម្មណ៍មែនតើក្រែងចិត្តដែរចាចាយូរអញ្ចឹងខ្លាចបងប្អូនគាត់ភ្លេចមុខចាបងតាមពិតទៅបទចម្រៀង3បទអំបញ្ញសិតស្ទើរតែជាបទដែលទទួលបានការគ្រប់គ្រងហើយបងប្អូនគឺថាពេញចិត្តពេញផ្លាមែនតើប៉ុន្តែឆ្ងល់អញ្ចឹងបើសូលតែមានស្នេហាហើយចាំបាញ់10ចាំបាញ់ចាំ10ខែទៀតចាបើសូលហ៎សូលព្រោះគេអត់ខ្វះបើសូលថាអញ្ចឹងយើងស្រៀមស្រៀម10ខែចាបើអត់ទុកពេលវេលា10ខែទៅអត់មានពេលថែខ្លួនឲ្យស្អាតជាងនឹងចាហើយមួយទៀតបាត់ទី1ចាប់ក្តាមពេញចិត្តបងប្អូនដែលនៅតាមបណ្ដាខេត្តពីព្រោះថាខែនេះគឺខែវស្សាចាពិសេសមែនតើពិសេសចូលចិត្តចាប់ក្តាមក្តាមទៅចូលចិត្តចាប់ក្តាមហត់បាទចាចូលចិត្តចូលចិត្តចូលចិត្តឥឡូវចាប់ក្តាមទៅមិនចេះចាប់ចេះនេះចេះចាប់ក្តាមហត់បាទចេះអត់ទេងាយមិនមកវិញអញ្ចឹងហ៎ចាឥឡូវចាប់ចេះអត់ចាប់អត់មកនោះមកគុនចេះចាប់ថាមកខ្ញុំភ្លេចទៅគ្រប់សពងក្តាមស្រើចាប់អត់ទេនឹងដកស្រើហីរងរងចេះបាច់ដកស្រើចាចាប់ចាប់គេចាប់ចាតែគេអត់ទៅចាំចាំមិនទៅមិនចេះហ្នឹងដកស្រូវចាប្រឡំបងប្អូនមិនបានអត់បានទេចាចាប់ក្តាមផ្សេងដកស្រូវផ្សេងចាឥឡូវដោយសារតែបាយបងប្អូនអស់រយៈកាលជាយូរលងមកហើយចាមានពាក្យពេចន៍វាថ្លៃនិយាយឡើងមួយថ្ងៃហើយចាអរគុណអរគុណសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែលបានអញ្ជើញចូលរួមទេសនាយ៉ាងច្រើនកុះកោហើយនាងខ្ញុំសូមផ្ញើសេចក្តីនឹករលឹកដល់ពុកម៉ែបងប្អូនដែលថាយើងបែកគ្នាយូរប៉ុន្តែនៅតែនឹកនៅតែស្រឡាញ់ចាហើយនៅតែផ្ដល់នូវសម្លេងគាំទ្រសម្រាប់នាងខ្ញុំនៅក្នុងថ្ងៃនេះរំភើបចិត្តណាស់ហើយថ្ងៃនេះមិនមែននាងខ្ញុំមកតែម្នាក់ឯងទេមិញបងប្អូនក៏ដូចជាបានឃើញចាក្មេងៗពីរនាក់ចានិយាយរួមតើនៅក្នុងថ្ងៃនេះឃើញវត្តមានរបស់បងស្រីអប់សុគន្ធកញ្ញាបានចូលរួមហើយគឺថាជាជាក់ថាបងប្អូនដែលទេសនានៅទីនេះផ្ទាល់ក៏ដូចជាទេសនានៅឯគេអធានចាគឺថាសប្បាយរីករាយជាមួយនឹងបទចម្រៀង3បទតាមរយៈបទទាំង3គឺសិតបទញាក់ទាំងអស់ចាគឺថាទាំងនាងខ្ញុំក៏សប្បាយដែរញាក់ពីក្រោយទាំងអស់គ្នាចាអញ្ចឹងបងប្អូនក៏អាចឆ្ងល់ថាម៉េចក៏មកថ្ងៃហ្នឹងមកសិតញាក់សុតអញ្ចឹងចាអញ្ចឹងគ្រាន់តែដាក់កម្ដៅសាច់ដុំបងប្អូនទេចាកម្ដៅសាច់ដុំបន្តិចទៀតចូលស្លូវិញបាទតាប៉ុតទៅកញ្ញាបាទអោសគុណកញ្ញាមកតើឯងហ្នឹងក៏មានការគ្រប់គ្រងក៏មានការបាទ support ពីបាទ fan របស់កញ្ញាអោសគុណកញ្ញាប៉ុន្តែចង់បង្ហាញនៅអរគុណចាប៉ុន្តែចង់បង្ហាញនៅកូនក្រុមដ៏ពិសេសនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមែនទេបាទចាដោយសារតែថ្ងៃនេះមិនមែនមកតែឯងហ្នឹងគឺមានន័យថានាំទាំងកូនក្រុម2រូបចានៅក្នុងវគ្គសេមីហ្វាយណលសុទ្ធតែជាកូនក្រុមឆ្នើមឆ្នើមណាបាទចាកូនក្រុមស្រីប្រុសឆ្នើមចានិយាយទៅ
អ្នកណាក៏ឆ្នើមដែរបាទចាកូនក្រុមទាំង12រូបរបស់នាងខ្ញុំគឺថាស្រឡាញ់ពេញចិត្តទាំងអស់ប៉ុន្តែដោយឡែកគឺថាកម្មវិធីតម្រូវទៅលើការបោះឆ្នោតគ្រប់ត្រគាត់ចេះតែបន្តបន្តមកចាដល់វគ្គ semi final គាត់ពីរអ្នកក៏បានមកដល់វគ្គ semi final ហើយគាត់ក៏បានមានបទចម្រៀងជាមួយនាងខ្ញុំបាទចាហើយគាត់ក៏មានបទចម្រៀងជាច្រើនដើម្បីកំដរអារម្មណ៍បងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនដែរអញ្ជើញចូលរួមទស្សនាផ្ទាល់អញ្ចឹងថ្ងៃនេះក៏មានការផ្លាយដោយសារតែនាងខ្ញុំក៏ត្រូវច្រៀងរួមគ្នាចាបាទមិនដឹងថាតើអារម្មណ៍បងប្អូនទាំងអស់គ្នាដូចអារម្មណ៍ខ្ញុំដែរអត់ទេនៅពេលដែលបាទកូនក្រុមរបស់កញ្ញាអូសុគុនកញ្ញារេស៊ូសាណាត្រូវបានចាក់ចែងពីកម្មវិធីនោះវាធ្វើឲ្យខ្ញុំនោះក្តុកក្តួលមែនទែនថាទុកអារម្មណ៍សឹងតែមិនជាប់ដល់អង្គុយមើលទៅទូទួបាទពិតជាមានអារម្មណ៍មួយថាធ្វើឲ្យចង់តាមដានមែនទែនចំពោះសកម្មភាពដូចជាបាទការចូលរួមក៏ដូចជាការប្រឡងនឹងស្វិតស្វាញមែនទែនសម្រាប់កូនក្រុមជាមួយនឹងកញ្ញាអូសុគុនកញ្ញាបាទចាសម្រាប់នាងខ្ញុំឲ្យទៅដល់ពេលវេលាដែលត្រូវសម្រេចចិត្តគឺថាសូមអត់ចង់សម្រេចចិត្តចាពីព្រោះថាការសម្រេចចិត្តឲ្យកូនក្រុមចាក់ចេញពីក្រុមម្ដងគឺថាមានអារម្មណ៍ដូចកាត់បេះដូងខ្លួនឯងពីព្រោះថាពេលដែលយើងមកវឹកហាត់ជាមួយគ្នាគឺបង្កើតបាននៅក្តីស្រឡាញ់ក៏ដូចជាយើងបានស្គាល់នៅសមត្ថភាពពួកគាត់ជ្រៀលជ្រៅចាបានថាម្នាក់មានសមត្ថភាពបែបផ្សេងម្នាក់មានសមត្ថភាពបែបផ្សេងដូច្នេះអញ្ចឹងយើងចេះតែចង់ជ្រើសរើសយកអ្នកដែលមានសមត្ថភាពឡើងមកឲ្យបងប្អូនគាត់វិនិច្ឆ័យចាគាត់ស្រឡាញ់អ្នកណាគាត់អាចបោះឆ្នោតគាំទ្រជួយអ្នកនឹងដូចគ្នាចាអរគុណច្រើនអរគុណចំពោះវត្តមានរបស់កញ្ញាអូសុគន្ធកញ្ញាផងដែរនៅវគ្គក្រោយលោកអ្នកនឹងបានជួបនៅអ្វីដែលជាការបកស្រាយយ៉ាងពិសេសជាមួយនឹងកូនក្រុមរបស់កញ្ញាអូសុគន្ធកញ្ញារួមជាមួយនឹងអ្វីដែលជាការសូពិសេសរបស់បាត់ពួកគាត់ផងដែរដូចនេះបើសម្រាប់បងប្អូនទាំងអស់គ្នាចង់ឃើញអត់បាទបាទចង់ឃើញប៉ុន្តែមុននឹងជួបជាមួយនឹងការបាត់បង្ហាញអ្វីដែលជាការបាត់សុខពិសេសរបស់កញ្ញាអសុគុណកញ្ញាឥឡូវនេះមុននឹងការសម្រាប់របស់កញ្ញាអសុគុណកញ្ញាសូមផ្ដល់ស្នូលតែដៃខ្លះៗទាំងអស់គ្នាមួយបាទពីកោពីសូមញ៉ាសម្រាប់បាទ